បាទលោកលោកស្រីនៅនឹងកញ្ញាជាទីមេត្រីសម្រាប់ព័ត៌មានបន្តទៅទៀតនេះគឺនាឱកាសអញ្ជើញជាអធិបតីបើកវេទិកាស្ត្រីជាសហគ្រិននិងរង្វាន់សហគ្រិនអាស៊ានឆ្នាំ2024នៅថ្ងៃទី1ខែសីហានេះសម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានមានប្រសាសន៍ថានៅកម្ពុជាមូលដ្ឋានគ្រឹះនៃសង្គមដែលប្រកបដោយសន្តិភាពភាពសុខដុមរមនានិងភាពធន់ត្រូវរួមចំណែកបង្កើតឡើងដោយស្ត្រីជាច្រើនសំនាន់សម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានមានប្រសាសន៍ថានៅកម្ពុជាមូលដ្ឋានគ្រឹះនៃសង្គមដែលប្រកបដោយសន្តិភាពភាពសុខដុមរមនានិងភាពធន់បានរួមចំណែកបង្កើតឡើងដោយស្ត្រីជាច្រើនចំនួននេះឱកាសអញ្ជើញជាអធិបតីបើកវេទិកាស្ត្រីជាសហគ្រិននិងរង្វាន់សហគ្រិនអាស៊ានឆ្នាំ2024នៅថ្ងៃទី1ខែសីហាឆ្នាំ2024នេះសម្តេចអធិបតីបានលើកឡើងថានៅអាស៊ានបានក្លាយជាតំបន់សេដ្ឋកិច្ចធំជាងគេទី5លើពិភពលោកដោយសារកម្លាំងរបស់ស្ត្រីបានដើរតួនាទីយ៉ាងសំខាន់ជាមូលដ្ឋានគ្រឹះនៃសហគមន៍និងសេដ្ឋកិច្ចដែលបានរួមចំណែកបង្កើតការងារកាត់បន្ថយភាពក្រីក្រនិងលើកស្ទួយសេដ្ឋកិច្ចប្រកបដោយបរិយាបន្នព្រមទាំងគាំទ្រដល់ការធ្វើសមាហរណកម្មសេដ្ឋកិច្ចតាមរយៈព្រឹត្តិការណ៍តំបន់និងអន្តរជាតិដោយជំរុញកំណើននិងបង្កើននវានុវត្តន៍ឆ្លងព្រំដែនផងដែរសម្តេចអធិបតីបានមានប្រសាសន៍ថានៅកម្ពុជាមូលដ្ឋានគ្រឹះនៃសង្គមដែលប្រកបដោយសន្តិភាពភាពសុខដុមរមនានិងភាពធន់ត្រូវបានរួមចំណែកបង្កើតឡើងដោយស្ត្រីជាច្រើនចំនួនម្ដាយនិងជីដូនរបស់យើងនិងស្ត្រីជាច្រើនចំនួនបានចិញ្ចឹមបីបាច់គ្រួសារយើងរក្សាប្រពៃណីនិងបន្តគុណតម្លៃសេចក្តីមេត្តាការគោរពនិងសាមគ្គីភាពកម្លាំងដ៏មុតស្រួចការណែនាំទុនភ្លន់របស់ស្ត្រីបានជួយរក្សាលំនឹងរបស់យើងនៅពេលឆ្លងកាត់កលៈទេសៈដ៏ច្របូកច្របល់ដែលអនុញ្ញាតឲ្យប្រទេសជាតិយើងមានការរីកចម្រើនការផ្ដល់តម្លៃនិងការគោរពស្ត្រីបានដក់ជាប់ជ្រៅនៅក្នុងវប្បធម៌ប្រពៃណីនិងការអប់រំប្រៀនប្រដៅរបស់យើងទន្ទឹមនឹងនេះសម្តេចនាយករដ្ឋមន្ត្រីក៏បានដឹងទៀតថាជាក់ស្ដែងនៅកម្ពុជាគេប្រើពាក្យថាមេនៅគ្រប់មជ្ឈដ្ឋាននៅក្នុងសង្គមដើម្បីបញ្ជាក់ពីអត្តន័យដ៏ចម្បងនៃការផ្ដល់តម្លៃខ្ពស់បំផុតដល់ស្ត្រីដោយសារតែពាក្យនេះភ្ជាប់ជាមួយនឹងកិត្តិយសមុខតំណែងនិងតួនាទីខ្ពស់បំផុតទាំងនៅក្នុងវិស័យឯកជននិងសាធារណៈសម្តេចបានថែមថាក្នុងប្រវត្តិសាស្ត្រដ៏សម្បូរបែបនិងរស់រវើករបស់កម្ពុជាស្ត្រីបានកាន់តំណែងប្រកបដោយអំណាចនិងឥទ្ធិពលនិងបន្សល់ទុកនូវស្នាដៃគេដំណើរយ៉ាងធំធេងដល់ការអភិវឌ្ឍប្រទេសជាតិស្ត្រីកម្ពុជាតែងតែរួមចំណែកលើកស្ទួយបែបប្រពៃណីរបស់ស្ត្រីនិងបានបង្ហាញភាពជាអ្នកដឹកនាំដ៏វិសេសក្នុងទិដ្ឋភាពផ្សេងៗ